serulan. Teciak serulan. Anh gái.
ជាប់នៅណាជាប់អ្នករុញនៅផងតលាក់បែនតលាក់បែនសិនមកតលាក់បែនកើតអត់តលាក់បែនកើតអត់ប្រឹងប្រឹងទៅតលាក់រួចប្រឹងឆក់ឆក់ទៅមុខអត់វាយកយកប្រាំងប្រាំងតិចទៀតតើទៅហើយទៅបានដល់កម៉ៅស្រីទឹកផឹកផងបាទទឹកទឹកអត់ចាប់ឡើងនៅណាចាប់អើយតែចាប់អីគេច្បាច់កឯបងកំបងកើតតែសម្រាប់អូអងមិនបានឡើងតែឡើងខ្លួនប្រាក់ណាបងមានប្រាមាន2អ្នកដែលមានកបកបងហ៎